ាប់នៅក្នុងព្រះវិហារវត្តមតុងវង្សាសម្បត្តិឯថ្ងៃនៃកពូឈុំសរេព្រមទាំងក្រុមគ្រួសារកូនចៅប្រុសស្រីទាំងឡាយបានរៀបចំគ្រឿងសក្ការៈថ្វាយចំពោះព្រះពុទ្ធបរមីវិញ្ញាណបរមីនៅក្នុងពលាឱកាសនេះព្រមទាំងនោះបួសទីបំណងនៅក្នុងពលាឱកាសនេះសូមស្ដេចយាងជួយជាកសិណសាស័យយុវថាតសាប្រចាំការហរតនីយាងជួយព្រះពុទ្ធបរមីព្រះឥតប្រចាំប្រជាប្រកាសព្រះរាជប្រពន្ធប្រហោប្រសពប្រសើរនិងព្រះពុទ្ធបរមីប្រកាសប្រះចិត្តលោកកបាលទាំងពួនគឺប្របាទចក្រៈប្របាទលហកៈប្របាទបតិយានភិវេនៈតាចានភិបតិប្រព